មជាតិតើបងប្អូនកំពុងស្វែងរកវិធីបំបត្តិមុនឲ្យបានលឿននិងមានប្រសិទ្ធភាពមែនទេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីបំបត្តិមុនបានយ៉ាងងាយស្រួលដោយប្រើរូបមន្តនៅផ្ទះប្រើបានទាំងបុរសនិងនារីប្រសិនបើមានចំណាប់អារម្មណ៍សូមទស្សនាឲ្យបានចប់ទាំងអស់គ្នាណាគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺប្រទាលកន្ទុយក្រពើត្រូវប្រកាសថាបងប្អូនលាងសម្អាតឲ្យបានស្អាតជាមុនសិនមុននឹងព្យាយកចានប្រទាលកន្ទុយក្រពើហើយយើងត្រូវការប្រហែល1ស្លាបព្រាបាយប្រទាលកន្ទុយក្រពើមានទុកនៅសារធាតុប្រឆាំងនឹងបាក់តេរីប្រឆាំងនឹងភាពចាស់និងប្រឆាំងនឹងការរលាកដែលជួយសម្លាប់និងប្រឆាំងនឹងរោគមុនបន្ទាប់ដែលបងប្អូននឹងត្រូវការគឺថ្នាំដុសធ្មេញពណ៌សចំនួនកន្លះស្លាបព្រាបាយថ្នាំដុសធ្មេញជួយឲ្យមុនក្រៀមបានលឿនបំបត្តិស្នាមមុនជួយបង្រុំរន្ធញើសនិងកម្ចាត់ប្រេងដែលលើសចេញពីផ្ទៃមុខគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មា1ស្លាបព្រាបាយរូបមន្តនេះមិនត្រឹមតែជួយកម្ចាត់មុនបានប៉ុណ្ណោះទេតែថែមទាំងជួយធ្វើឲ្យស្បែកសភ្លឺថ្លានិងជួយឲ្យស្បែករបស់បងប្អូនមើលទៅក្មេងជាងវ័យថែមទៀតផងសូមលាបម៉ាស់នេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចបន្ទាប់មកសូមទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលស្រស់ស្អាតនិងគ្មានស្នាមប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅ